ទៅសុំទុរេនអ៊ីអ្នកចិត្តខាងតោះអ៊ីនិងខ្ញុំត្រូវជាអ្នកចិត្តខាងគ្នាត្រូវអត់អ៊ី ចាត្រូវជាអ្នកចិត្តខាង ខ្ញុំលក់ខោអាវហើយអ៊ីលក់ទុរេនត្រូវអត់ ត្រូវ អានេះម៉ាំងគីឡូអ៊ី អានេះប្រហែលជា3គីឡូតនេះតរេន អាណាធំជាងនេះអត់ មានធំជាងគេ ហ្នឹងប្រហែលម៉ាំងគីឡូអ៊ីស្មាន ຕ້ອງប្រហែលជាជាង4គីឡូ 4គីឡូហ្នឹងឯងខ្ញុំសុំអាហ្នឹងមួយមក អូអ៊ីឲ្យមិនបានបើតរេនអ៊ីលក់ ចុះក្រែងយើងនៅចិត្តខាងគ្នាឯង ចិត្តខាងតែលក់ឲ្យធំថ្លៃ ចុះអត់មានឲ្យ free ទេ ឲ្យ free ខាត ឲ្យ free ខាត Hello. ហ្នឹងមិនមែននៅចិត្តខាងគាត់សុំទុរេនមួយអត់បានមួយ4គីឡូសោះហ្នឹងណា7 8ម៉ឺនហ្នឹង fake to fake fake to fake ល្មួន អ៊ីឲ្យចេញពីចិត្តអត់ ឲ្យចេញពីចិត្តអ្នកចិត្តខាងអត់ឲ្យអាធំបានតែឲ្យនេះបានហើយថែមឲ្យខ្នើយទៀត ខ្នោទៀត ខ្នោក៏ខ្នោខ្មែរដែរចាខ្នោធម្មជាតិខ្មែរធម្មជាតិខាងស្រែវាកំពង់ចាម បាទ ចា អរគុណច្រើននេះ ចាអរគុណ ឃើញអត់អ្នកចិត្តខាងមិនប្រកាសថាចិត្តអាក្រក់ទាំងអស់ទេណាដូចនឹងមិនមែនអ្នកចិត្តខាងគាត់សុំតរេនមួយអត់បាន fake to fake ទីគាត់ចឹងមើលខ្ញុំមកសុំតរេនសោះបាននឹងតរេនឲ្យបានទាំងខ្នោទៀតហើយអ្នកចិត្តខាងកម្ររកបាន។